សមត្ថកិច្ចឃាត់ខ្លួននារីរូបស្រស់ម្នាក់កាន់កំភ្លើងបាញ់គំរាមលើមេឃថតវីដេអូបង្ហោះលើបណ្ដាញសង្គមភ្នំពេញយុវវ័យស្រស់ស្អាតម្នាក់ធ្លាប់មានរឿងអាស្រូវសឹងរាល់ឆ្នាំត្រូវបានសមត្ថកិច្ចការឡាយព្រមត្តនកម្រិតស្រាលនាយកដ្ឋានព្រមត្តនក្រសួងមហាផ្ទៃធ្វើការស្រាវជ្រាវចាប់ឃាត់ខ្លួនបន្ទាប់ពីបានប្រើប្រាស់កំភ្លើងខ្លីបាញ់ចេញពីរថយន្តសម្ដៅលើមេឃហើយថតបង្ហោះនៅលើបណ្ដាញសង្គម Facebook មានឈ្មោះ Jubilee ស្ត្រីខាងលើជាម្ចាស់គណនី Facebook ឈ្មោះ Jubilee ឈ្មោះពិតមេងលីហោបានបង្ហោះវីដេអូបាញ់កំភ្លើងខ្លីឡើងទៅលើបន្ទាប់ពីសរសេរខ្លឹមសារថាអញ្ចឹងធ្វើប្រពន្ធបងបាននៅពាក់ព័ន្ធទៅនឹងករណីវីដេអូបាញ់កំភ្លើងខ្លីឡើងទៅលើចេញពីក្នុងរថយន្តស្ត្រីខាងលើបានប្រាប់សមត្ថកិច្ចថាជាកំភ្លើងខ្លីរបស់សង្សារនាងដែលធ្វើការជាកងកម្លាំងប្រដាប់អាវុធហើយកន្លែងដែលនាងបាញ់នៅចិត្តទួលស្លែងសង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបើតាមប្រភពបានដឹងថាកន្លងមកស្ត្រីខាងលើធ្លាប់បង្ករឿងរ៉ាវវាយប្រហារលើកញ្ញាអាណារោបាក់ដោងត្រមោធ្លាប់ឈ្លោះជាមួយនឹងសន្តិសុខយាមមុខខាងខ្លួនឯងហើយមិនបើកប្រាក់ឈ្នួលឲ្យលើកនេះប្រើប្រាស់កំភ្លើងបាញ់លើមេឃហើយថតបង្ហោះលើ Facebook យ៉ាងណាមិញនារីរូបស្រស់នេះត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួននាំយកទៅសាកសួរនិងអនុវត្តបន្តតាមនីតិវិធីច្បាប់